Thank you.
សូមអង្គប្រធានតាមមូលហោឲ្យក្រុមសហព័ន្ធក្រុមយុទ្ធសាស្ត្រកោមួយខ្ញុំបាទក៏សូមថ្លែងអរគុណយ៉ាងជ្រាលជ្រៅសម្រាប់ការសម្ដែងនៅក្បាច់គុណយុទ្ធក្រមខំដោយសហព័ន្ធយុទ្ធក្រមខំកម្ពុជាបាទដែលបង្កប់នូវអត្ថន័យអប់រំយ៉ាងពិសេសដែរបាទសូមអរគុណអាចក្រុមទាំងអស់អាចសម្រួលឥរិយាបថបាន I would like to express my sincere thanks to Yuttha Krom Khom Federation of Cambodia for our performance by Yuttha Krom Khom, which is a unique and rare expectation for all of our audience.